ក្រុមហ៊ុនខ្មែរបេរីជីទេ បាទថ្ងៃនេះក៏យើងមិនអាចបង្ហាញនៅគូល្អបំផុតបាទសម្រាប់កីឡាករកម្ពុជារបស់យើងនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងបាទអញ្ចឹងអរគុណច្រើនបងប្អូនផ្ដល់កម្លាំង Paul Filter បាទបងនៅប្រុសយល់មិនដែរគូនេះ បាទពិតជា100ឆ្នាំមានម្ដងលោកឡាស៊ី អូយអស្ចារ្យ 100ឆ្នាំឥឡូវនេះខ្ញុំបាទភ្លេចអរគុណបាទសម្រាប់បងស្រីចែចែហាន់នីលោកបឡុត អូបងស្រីអនិកជន សម្បត្តិ បាទ ឈ្នះគាត់ ហាន់នីជូនសុកធី100ដុល្លារ សម្បត្តិ អឺសម្បត្តិអធិស្ឋានបាទសម្បត្តិអេច្រឡំខ្ញុំអត់លុយឲ្យគេប្រាប់ផងមើល បើបើសម្បត្តិឈ្នះ 100ដុល្លារ បើសម្បត្តិឈ្នះគាត់ជូន100ដុល្លារចែចែហាន់នី កុំឲ្យច្រឡំបងស្រីក៏ជូនតែម្នាក់ណា សាក្រោយ តែបើអ្នកអង្គញាលៀងមេងឧបត្ថម្ភទឹកប្រាក់ជូនទាំងពីរមកតែដៃមួយតែដៃមួយអបអរសាទរចឹងមកគូនេះ8លានរៀលបងប្អូនណាអ្នកឈ្នះ5លានអ្នកចាញ់3លានរៀលបាទលើកទឹកចិត្តជូនទៅកាន់បងប្អូនបាទកីឡាករគុណខ្មែរកំពូលកំពូលជួរមុខបាទដែលប្រកួតនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងចឹងបងប្អូនសូមថ្លែងអំណរគុណដល់ខ្មែរ Beverages អ្នកឧបត្ថម្ភវិស័យកីឡាធំជាងគេនៅក្នុងប្រជាជាតិកម្ពុជា ចូលរួមជាមួយជាតិប្រើប្រាស់ផលិតផលក្នុងស្រុកដែលផលិតឡើងដោយប្រជាជនកម្ពុជា Made in Cambodia របស់ខ្មែរ Beverage ជារឿយៗយកផលិតផលខ្មែរផលិតដោយខ្មែរមានរោងចក្រនៅខ្មែរផលិតសម្រាប់ខ្មែរហើយយកថវិកាមកជួយខ្មែរគឺក្រុមហ៊ុនខ្មែរ Beverage កុំភ្លេចទឹកពិសាកម្ពុជាបងប្អូន ភាព slow motion ទៅចាប់អារម្មណ៍រូបភាពយឺតយឺតបន្តិចសិននៅក្នុងទឹកទី3កន្លែងនេះសុកធីទាកែងអាយ៉ាកែងដូចគ្នាទៅវិញទៅមកគេដាក់បដូរកែងបាត់ដៃខាងស្ដាំរបស់សម្បត្តិអសុកធីទាត់ចានមកជើងបំរុងរកអញ្ចឹងកធ្ងន់ស្រាលអកែងសងវិញរបស់សុកធីបន្ថែមបន្តទៅទៀតណែ មកបោះមកជើងកែងរបស់សុកធីអត់អីទេកន្លែងនេះមួយទៀតគុំមួយទៀតអាដើរចូលដើរចូលទៅវិញទៅមកទាត់មកជើងរបស់សម្បត្តិអាគ្រីមទៅម្ដាយបន្ថែមទៀតណែកែងរបស់សុកធី អ្នកឲ្យទឹកចេញក្រៅគូដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom Cambodia គុនខ្មែរទឹកទី4 ចូលចូលមកដល់បាទទឹកទី4កតុកធីបង្គោលគៀវបានម្ដាយខាងស្ដាំរបស់សុកធីសម្បត្តិដើរចូលសម្បត្តិដើរម៉ាំងបែកទឹកចាយកែងរបស់សុកតែសង្វៀនណាបាទបាទកែងមិនធម្មតាទេ5ទឹកបាទបងប្អូនណាឥឡូវយើងទឹកនេះទឹកទី4ក្លាំងក្លាំងដល់ក្លាំងក៏ទៅ2 1មកបងប្អូនបាទឥឡូវអត់អីបាទដៃគ្នាមួយទៅបន្តការប្រកួតទៀតបីសម្បត្តិដើរចូលអាក្របីព្រៃពេជ្រសម្បត្តិប៉ះមនុស្សជើសុកទីលុកក្តាប់ដៃរបស់សម្បត្តិបានមួយបាទដើរចូលបន្តទៀតអាចលយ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 ទៅចលយមកសម្បត្តិហក់ពុះកាយមួយសុកទីចាប់ទប់ជាប់ចាប់ទប់ជាប់បាទមិនធម្មតាទេណែលោកគ្រូម៉ាក់ទៅមើលក៏ប្រាប់ហើយណាសម្បត្តិហាមពុះពីលើណាហាមពុះកាយពីលើនេះគឺជាលក្ខន្តិកៈដែលច្បាប់សម្ព័ន្ធប្រដាប់គុណខ្មែរហាមគាត់បាទជាយើងដើរចូលជាយើងដើរចូលចលោចលោចលោលូកម្ដាយវាយទៅលើធំទឹកកែងរបស់សម្បត្តិទាត់មកជើងរបស់សុកធីសម្បត្តិដើរចូលសម្បត្តិដើរចូលលូកស្ដាំមួយឆ្វេងមួយទាត់មកជើងរបស់សុកធីសម្បត្តិទុំជាប់អាយ៉ាគៀងហើយសម្បត្តិគៀង អាមនុស្សឈើទប់ជាប់កន្លែងនេះចាប់អោបជាប់ចាប់អោបជាប់ជង្គង់ជង្គង់ទៅជង្គង់មកជង្គង់របស់សុកធីមួយទៀតគូនេះស្អីក៏ឆ្ងាញ់ដែរកែងក៏ឆ្ងាញ់ជង្គង់ក៏ឆ្ងាញ់ដែរដើរចូលបន្តទៀតបាទលូកក្តាប់ដៃកន្លែងនេះបាទលូកក្តាប់ដៃកន្លែងនេះអាយយបាទអរគុណលោកគ្រូលោកគ្រូក្លឹបទាំងពីរដែលបានផ្ដល់ជូនកីឡាករបានបង្ហាញសមត្ថភាពបោកកន្លែងនេះបាទដួលបាទដួលលើគ្នាលោកគ្រូអញ្ញាករាលោកគ្រូម៉ាក់សមឿនបាទឲ្យកីឡាករទាំងពីរក្រោកឡើងអូលោកគ្រូម៉ាក់សមឿនបាទប្រាប់ហើយបាទពីនេះកីឡាសុកទីវិញបាទបំមានដល់សុកទីហាមបែងជើងណាបាទអូខេអត់អីទេម្នាក់ម្ដងម្នាក់ម្ដងទេមុននេះសម្បត្តិគាត់ធ្វើខុសលក្ខន្តិកៈឥឡូវសុកធីចឹងកីឡាស្មើគាត់ជើងក្រោមរបស់សុកធីលោកក្តាប់ដៃកន្លែងនេះចូលរបស់ពេជ្រសម្បត្តិចូលក្តាប់ដៃកន្លែងនេះចូលទៅដល់គ្នាគ្នាជាប់សុកធីព្យាយាមអប់ជង្គង់អប់ជាប់ជង្គង់ទៅវិញទៅមកជង្គង់ហើយជង្គង់ទៅវិញទៅមកចប់ទឹកទី4។